ានស្ដាប់ពធទេសនាទៅក៏ជ្រះថ្លាបានថ្វាយនេះអូសៀននេះអំពែបាលីវ័នហ្នឹងឲ្យទៅជាវត្តដល់ព្រះសម្មាសម្ពុទ្ធហើយបានកសាងវត្តស្វាយប្រសំឲ្យឈ្មោះថាអំពែបាលីវ័នក្រោយពីហើយបាទទៀតមកនាងមានបុត្រជាមួយនឹងព្រះបាទពំពិសាហើយកូននោះបានបួសដែលជាអរហន្តហើយនាងក៏បួសសម្រាប់ជាអរហន្តដែរបើបន្តពីព្រះអង្គលោកបរិនិព្វានទៅក៏បានយកព្រះសារិកធាតុចំនួន2នាងបើតម្កល់តែនេះតែតបងកន្លែងគ្រឹះនោះញោមដោយសារតែពេលវេលាចឹងក៏ឡងទៅក៏បាត់បង់ខ្លះការក៏ឡងទៅនៃពេលវេលាមួយទៅពេលវេលាមួយព្រះជាខ្លះក៏គោរពពុទ្ធសាសនាព្រះជាខ្លះទៀតក៏មិនគ្រប់ពុទ្ធសាសនាអញ្ចឹងក៏បាត់បង់នៅសល់តែគ្រឹះប៉ុណ្ណេះតែយ៉ាងណាក៏ដោយចុះចេតិយនេះក៏យើងបានកត់សង្កត់ទុកក្នុងចិត្តថាជាកន្លែងតម្កល់ព្រះសារីរិកធាតុចំនួន2នាលនៅក្នុងអភិបាលវត្តនេះហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយនាងអភិបាលៈហេរីនាងបានស្ដាប់ធម៌ហើយសម្ដែងទៅនាងបានពោលពាក្យថានៅតែនឹងញាតិញោមពោលពាក្យថាអេទិសោអហុកអយ៉ាងសមុសយោអច្ចរោពហុទុក្ខាអ្នកមីលយោសបោលេបតិកោជរិយកោសច្ចាំងវេតិវចនាអនញ្ញថាតែតរូបរាងកាយដែលមានសភាពក្រមគ្រាជាលំនៅនៃសេចក្តីទុកច្រើនក្នុងរាងកាយដូច្នោះប្រៀបដូចជាផ្ទះចាស់ដែលមានគ្រឿងបោកលៀបជ្រុះចុះហើយព្រះពុទ្ធិការបស់ព្រះតមេនុភាផងបានបងបានតាសវកាសម្ដែងហើយមិនប្រែប្រួលទេមានន័យថារូបរាងកាយរបស់នាងទោះបីជាស្អាតយ៉ាងណឹងក៏ដោយក៏វាត្រូវប្រែប្រួលដែរពីដូចជាផ្ទះចាស់ដែលគេបោកហើយវាត្រូវឈូសហើយប្រែពណ៌តែធម៌របស់ព្រះសម្មាសម្ពុទ្ធមិនប្រែប្រួលទៅណាឡើយអញ្ចឹងសូមឲ្យយាតយោមពុទ្ធបរិស័ទជាថ្លាបង្អន់ចិត្តគោរពចំពោះព្រះបរមសារីរិកធាតុក៏ដូចជាគោរពចំពោះព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធនិងអនុមោទនាសេចក្តីជាថ្លារបស់នាងអភិបាលីដែលបានវេជាជាអភិបាលីវត្តទៅជាវត្តសម្រាប់ឲ្យយើងគោរពប្របត្តិម្ដងសប្ដាហ៍ថ្ងៃនេះទាំងអស់គ្នាសូមអនុមោទនាសាធុរីកេរណាងចៃចាមេតតេយាមពពតទាំងសារណាងក៏សូមចំបានបោឥឡូវនេះគណៈធម្មមេចិត្រាឥណ្ឌាណេប៉ាល់កម្ពុជាបានមកដល់ក្រុងវេសាល័យហើយវេសាល័យយ៉ាងណាអញ្ចឹងទេនេះកំពុងតែរៀបចំចង្ហាន់ថ្ងៃត្រង់គេដល់បងអីនេះសម្ជាតិឌីខាងចុងភៅអូនងើបមកជួយលើកមហោបតិចទៅអូនមិញធៀងជួយលើកមហោបតិចទៅជាសកម្មភាពប្រសងឆាន់ចង្ហាន់ថ្ងៃត្រង់នៅដែនដីនៃក្រុងវេសាល័យក្បែរនគរលក្ឆវីស្ដេចលក្ឆវីក្លែងវាំងស្ដេចលក្ឆវីដល់ដែរតែឡូវទៅ5គីឡូនេះសារតែមួយទឹកទៀនចាក៏មិនអស់បានហើយទៀននេះបានប្រទៀនមកបាក់នៅបាក់យ៉ាងនេះយ៉ាងណាទៅណាទៅអ្នកដែលបានជួយចំណាយបានជួយជំរុញថាជាចាស់ចាស់ដែលអាចជួយដល់យើងរៀនចំពោះយើងនេះដល់ដល់ដល់
ក្រុមធម្មនន្ទគេមិនចូលមកពីដឹងតែលែងនិយាយលុយហ៎ញ៉ាក្រុមធម្មនន្ទគេចូលតែកន្លែងអំពាក់បាលវ័នយើងឡាក់គីសុកយើងឯមានតែយកគៀននេះអត់ទេយកចាំមើលស្អីតែនិយាយមកហូបហើយទៅតាមលោកគាត់ទេយកលុយផងគៀនអញ្ចឹងណា